ឡានហ្នឹងវាស្គាល់ម្ចាស់បងប្អូនគ្រាន់ខ្ញុំដើរកាត់ណាមើលណឆ្លាតណាស់ណាអូបើកសោ auto ឲ្យចេញមកសុទ្ធ logo GAC អីអញ្ចឹងណាញាក់សាយតោះយើងចូលមើលរូបរាងខាងក្នុង អូហូបើខ្វាក់ចេញមកគឺពណ៌ស្វាយតែម្ដងចានិយាយទៅគឺកប់សេរីបងប្អូនហើយណាយើងចូលឲ្យមើលយើងតម្លាក់សោសិនទៅបន្ទាប់មកយើងបញ្ឆេះយើងបញ្ឆេះដើម្បីឲ្យដឹងថាជំមើលពេលបន្ទាប់ពីបញ្ឆេះមកអូលោតមកខ្វាក់ខ្វាក់គឺ welcome ទៅដល់ logo GAC ចោះក្រឡេកមកមើលរូបរាងខាងក្រោយដំបូលផ្កាយអែមញាក់បងប្អូនអើយ ចេញមកអញ្ចឹងអញ្ចឹងនិយាយថាមិនអោយស្រែកថាវ៉ាវយ៉ាងម៉េចណាគាត់ទៅប្រឆេះមកចេញមកលយតែហ្មងណាចា VIP តែហ្មងលោកអបំពាក់ជាមួយនឹងវាំងណូនបាំងសម្របបាំងមុខមាត់កុំឲ្យគេឃើញនិយាយពីថាអែមញ៉ាជាមួយនឹងស្បែកកៅអីស្បែកពុករបស់គេកៅអី VIP ក្តៅម៉ាសាត្រជាក់កៅអីធំកុយស្រួលណាស់បងប្អូនអើយនិយាយឲ្យតែប្រឆេះមកគឺអែមតែម្ដងចា។